ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាມັນគួរឲ្យជឿម្ចាស់ផ្ទះយកឈើធ្នងមកធ្វើសសរស្រាប់តែលោកបងចោតាមលួចកាត់ទៀតដែលស្ថិតនៅឯខេត្តចា៎ប្រិយមិត្តមួយចំនួនប្រហែលជាជ្រាបដង្ហើយថាបើនិយាយពីឈើប្រណិត ដូចជាផ្ចាប់សក្រមស្រឡៅកគីបេងនិងធ្នងជាដើមគឺពិតជាមានតម្លៃខ្លាំងណាស់ដែលគេអាចយកវាមកឆ្នៃធ្វើផ្ទះនិងគ្រឿងសង្ហារឹមប្រើប្រាស់ផ្សេងៗបានយ៉ាងស្រស់ស្អាតក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះប្រភេទឈើទាំងនេះកំពុងបាត់បង់បន្តិចម្ដងបន្តិចម្ដងដោយសារការលួចកាប់ទន្ទ្រានពីជនល្មើសក៏ដូចជាឈ្មួញខុសច្បាប់មួយចំនួន យ៉ាងណាមិញមានការភ្ញាក់ផ្អើលមួយដោយផ្ទះឈើមួយខ្នងត្រូវបានចោលលួចកាត់សសរយកទៅដែលនេះពិតជារឿងមួយស្ទើរតែមិនគួរឲ្យជឿថាអាចកើតមានឡើងបាននោះទេជាមួយគ្នានេះបើតាមការបញ្ជាក់ពីគណនី Facebook ឈ្មោះ Global Picture ដែលនៅថ្ងៃនេះបានមានការរៀបរាប់ឲ្យដឹងថា ថ្មីចាស់យកឈើធ្នងធ្វើសសរផ្ទះត្រូវចោលតាមលួចកាត់ទៀតពេលម្ចាស់មិននៅហេតុការណ៍នេះបានកាត់ឡើងនៅភូមិលំឃុំបក់យ៉ៃស្រុកអូយ៉ាដាវខេត្តរតនគិរីទន្ទឹមនឹងរឿងរ៉ាវដែលបានកាត់ឡើងខាងលើនេះត្រូវបានមហាជនជាច្រើនបានបញ្ចេញមតិជាច្រើននិងសម្ដែងនៅអារម្មណ៍ហួសចិត្តយ៉ាងខ្លាំងតែម្ដងចា៎ ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា